បាទខេត្តកំពង់ធំនៅក្នុងឃុំបាក់ស្នាស្រុកសន្ទុកបងប្អូនរដូវកាលបាញ់លៀងដើមចំការអំដូតថ្នាំកៅស៊ូចំនួន5កេសឥឡូវគាត់កំងថ្នាំបាញ់កៅស៊ូយកទៅបាញ់លៀងសម្អាតមេរោគនៅលើដើមបំពន់ដើមឲ្យមានកម្លាំងឡើងវិញទីតាំងអតិថិជនចាស់របស់យើងដែរគាត់ប្រើ3-4ឆ្នាំហើយចុះថ្ងៃហ្នឹងយើងតម្លាក់បាន2ទីតាំងនៅចំការអំដូតនៅផ្សារបាក់ស្នាមួយកន្លែងហើយនៅមួយកន្លែងទៀតមកពីផ្សារបាក់ស្នាប្រហែលជា3គីឡូយើងមកខាងច្រកចូល72វិញគាត់ទិញតនប្រូម៉ូសិនបងប្អូន5កេសថែមជូនចំនួន10ដបទឹកដីស្រុកបកែវខេត្តរតនគិរីថ្ងៃនេះក្រុមការងាររបស់ក្រុម VKSN យកថ្នាំបាញ់កៅស៊ូមកឲ្យអតិថិជនរបស់យើងនៅជាប់ផ្សារបកែវតែម្ដងផ្ទះឌីចិនលោកអីវ៉ាន់ចាប់ហួយផ្ទៃដីចំនួន50ហិកតាលើដំណាំកៅស៊ូគាត់កំងចំនួន10កេសទិញតនរដូវកាល promotion 10កេសថែម2កេសទឹកដីខេត្តប្រចេះនៅក្នុងស្រុកឆ្លងនៅក្នុងឃុំកាញ់ចោក្រុម VKSN បានមកដល់ទីតាំងចំការកៅស៊ូដែលមានផ្ទៃដីរហូតដល់100ហិកតាឥឡូវក្រុមការងារយើងកំពុងតែទម្លាក់ថ្នាំចំនួន12កេសទិញ10កេសថែម2កេសទិញតន promotion បងប្អូននៅរដូវកាលទេទិញ1កេសថែមជូន1ដបទិញ5កេសថែមជូន10ដបទិញ10កេសថែមជូន2កេសបងប្អូនសម្រាប់លើកាលទេឆ្នាំ2026ឥឡូវចការកស៊ូមួយចំនួនគឺចាប់ផ្ដើមបិទមុខជាហើយបងប្អូនប្រមូលផលពេញមួយឆ្នាំប៉ុន្តែយើងក៏ត្រូវការថែទាំដំណាំកៅស៊ូរបស់យើងឡើងវិញដែរបងប្អូនតើតើជាមួយនឹងការថែទាំកៅស៊ូនៅលើកាលទេគឺធ្វើឲ្យដើមមានកម្លាំងឡើងវិញបន្ទាប់ពីយើងប្រមូលផលពេញមួយឆ្នាំអត្ថប្រយោជន៍ដើមដាច់ជ័រច្រើនឆ្នាំដើមខ្សោយជ័រឬក៏កៅស៊ូរបស់ពុកម៉ែបងប្អូនអត់សូវមានលទ្ធភាពសម្រាប់ការដាក់ជីចឹងបងប្អូនអាចជ្រើសរើសប្រភេទថ្នាំបាញ់បំពន់អាចជាបានឡើងវិញប្រភេទកាន់តែស៊ីរបស់ក្រុមហ៊ុន VKSN ចរាចរណ៍លក់នៅលើទីផ្សារច្រើនឆ្នាំមកហើយបងប្អូនហើយក៏មានអតិថិជនរាប់រយចំការមានចំការក្រុមហ៊ុនមួយចំនួនចំការឯកជនតូចធំគឺគ្រប់គ្រងផលិតផលរបស់ក្រុមហ៊ុន VKSN យ៉ាងពេញទីដល់ដងដោយសារប្រសិទ្ធភាពគុណភាពទំនុកចិត្តពិសេសមួយទៀតគឺអ្នកប្រើប្រាស់ទទួលស្គាល់គុណភាពដោយសារយើងសំឡើងគឺតម្រូវអាកាសធាតុតម្រូវសណ្ឋានដីតម្រូវដំណាំនៅប្រទេសកម្ពុជាតែម្ដងលក់ប្រសិទ្ធភាពលក់ទំនុកចិត្តលក់បច្ចេកទេសឆ្នាំមុនកើនណាកើនដែរបានប៉ុន្មាន%ហើយកើនហើយ70% ហើយសបកវាតុនទៀតតុនស្រួលជីហ្នឹងស្រួលជីណាពូនឹងកម្មកស៊ូទៅចុះមើលអាឆ្នាំហ្នឹងសបកវាបាញ់ទេតុនចឹងហើយព្រោះហ្នឹងវាជីបានដល់វាជីបានទៅវាតុនហើយកស៊ូអត់មានបាក់មើលទេឲ្យតែសបកទុនអត់ជួឡើងបើសបករឹងជួខ្សោយហើយពាក់ព័ន្ធអាដើមដាច់ជួដើមប្រេះសបកដើមមានមួយកណាត់អត់មួយកណាត់លឿនទេបងប្អូនលឿនណាស់ហ្នឹងដាច់វាដាច់មួយកណាត់មានមួយកណាត់ទៅពេលយើងបាញ់មកវាមកស្មើឡើងវិញនៅនេះភូមិសែនសេរីមង្គលនៅក្នុងឃុំបាក់ស្នាឃុំបាក់ស្នាឃុំក្រជាស្រុកសន្ទុកខេត្តកំពង់ធំបងប្អូននៅតំបន់ហ្នឹងកស៊ូច្រើនបងប្អូនជាប់កស៊ូក្រុមហ៊ុនវៀតណាមរាប់ម៉ឺនហាត់បណ្ដានេះទីឯកជន10ហាត់បាទបងតការប្រកបជាង10ហិកតាគាត់ប្រើ2ឆ្នាំហើយបាទអញ្ចឹងឡើងជួរនិយាយរួមទៅតកតងការលក់ខាងក្រុមហ៊ុនផ្សាយប៉ុន្តែដូចប្រើត្រូវតបត្រូវបានបងសរសើរថាល្អតតកើនអត់ទេថាត្រូវតែខុសតែខុសខ្ញុំបើថាបាញ់មួយឆ្នាំទៅខុសដឹងលេងប្រើហ្មងដល់ពេលដល់ទៅត្រូវឥឡូវប្រើច្រើនទេបាន2ឆ្នាំបាទអរគុណច្រើន